Chẳng làក្នុងwebinar nàyយើងផ្ដោតទៅលើ self understanding through personality testing ការស្គាល់ខ្លួនឯងតាមរយៈការធ្វើតេស្តទៅលើបុគ្គលិកលក្ខណៈមុននឹងចាប់ផ្ដើមពីហ្នឹងខ្ញុំអាចឲ្យ head poll មួយតាក់ទងអំពីការលើកឡើងថាយើងម្នាក់ត្រូវស្រឡាញ់ខ្លួនឯងឲ្យបានច្រើនហើយខ្ញុំគ្រប់គ្រងទៅលើការលើកឡើងហ្នឹងក៏ប៉ុន្តែយើងអាចស្រឡាញ់ខ្លួនឯងបានតាមរយៈសកម្មភាពលុះត្រាណាតែយើងចេញអំពីស្គាល់ខ្លួនឯងហើយយើងអាចស្គាល់ខ្លួនឯងតាមវិធីសាស្ត្រជាច្រើនហើយមួយនៅក្នុងចំណោមវិធីសាស្ត្រទាំងអស់ហ្នឹងស្រួលសាមញ្ញហើយមានប្រសិទ្ធភាពគឺតាមរយៈ personality testing អានេះគឺជាខ្លឹមសារដែលយើងនឹងបដោតទៅលើនៅក្នុង webinar ថ្ងៃនេះហើយជា concept ធំដែលយើងនឹងបដោតទៅលើ webinar ថ្ងៃនេះគឺមាន3ទី1អ្វីទៅជា personality ជានិយមន័យបាទទី2តកតងអំពី personality test តើមាន model អីដែលគេប្រើប្រាស់ដើម្បីកំណត់យកនៅ personality របស់មនុស្សយើងម្នាក់ហើយនៅក្នុងនោះខ្ញុំនឹងបានលើកយកនៅ personality 3ធំទី1 DISC ឬក៏ DISC model ទី2តកតងអំពី Myers-Briggs type indicator ឬក៏យើងហៅកាត់ថា MBTI ដែលចុងក្រោយដែលគេវិវត្តតទៀតទៅជា16 personality types ដែល quite popular on internet ទី3តកតងអំពី Big Five model ឬក៏អ្នកខ្លះហៅជាអក្សរកាត់ថា Ocean model ហើយខ្លឹមសារទី3ដែលសំខាន់ហ្នឹងតកតងអំពីយើងធ្វើការឆ្លុះប្រចាំងតើយើងប្រើ knowledge ឬក៏ understanding ពី personality ពីខ្លួនឯងហ្នឹងយកមក apply នៅក្នុងជីវិតប្រចាំថ្ងៃរបៀបម៉េចអញ្ចឹងហ្នឹងគឺជាអីដែលយើងនឹងផ្ដោតទៅលើ concept ធំនៅក្នុង webinar នេះទី1ខ្ញុំចង់ចាប់ផ្ដើមទៅដោយសំណួរមួយថាតើហេតុអីបានមនុស្សយើងម្នាក់ខុសពីគ្នាទាំងខ្លួនខុសពីមានលៀបហើយមានលៀបខុសអំពីខ្ញុំចម្លើយមានច្រើនហើយយើងអាចមានកត្តាជាច្រើនតែនៅក្នុងកត្តាជាច្រើនហ្នឹងខ្ញុំគិតថាមានកត្តា3ធំដោយតែខ្ញុំបានដាក់នៅលើ slide អញ្ចឹងទី1តកតងអំពីយើងខុសគ្នាដោយសារ intelligent ភាពវៃឆ្លាតសំដៅទៅដល់ cognitive abilities general cognitive abilities ពោលគឺសមត្ថភាពនៅក្នុងការចាប់យករៀនរបស់ថ្មីដោះស្រាយបញ្ហាក៏ដូចជាសម្របខ្លួនទៅក្នុងស្ថានភាពថ្មីអញ្ចឹងយើងម្នាក់អាចខុសគ្នា in term of intelligent ហើយ intelligent គឺជារបស់មួយដែល predict how fast you learn something ប៉ុន្តែមួយទៀតបើសិនជាយើងពិនិត្យមើលទៅលើ literature របស់ performance គឺ intelligent គឺ is a strong predictor of life success we account for 25% is a lot ប៉ុន្តែ 75% ទៀតយើងអាច explain បាន but at least general cognitive ability ឬក៏ intelligent accounts for 25%អាហ្នឹងគឺជាចំណុចទី1ចំណុចទី2តកតងអំពីយើងខុសគ្នាដោយសារ gender ឬក៏ ភេទហើយសំណួរមួយគេសួរថាមនុស្សប្រុសហើយមនុស្សស្រីខុសគ្នារបៀបមិនខ្លះហើយបើសិនជាយើងប្រើ science យកមកឆ្លើយខុសគ្នា in terms of two things ទី1ខុសគ្នាដោយសារ biological factors ទី2ខុសគ្នាដោយសារ cultural factors ទី1តកតងអំពី biological factors មនុស្សប្រុសហើយមនុស្សស្រីផ្អែកទៅលើកត្តាជីវសាស្ត្រមួយ XX chromosome មួយ XY chromosome ហើយដោយសារកត្តាជីវសាស្ត្រហ្នឹងហើយដែលជាហេតុធ្វើឲ្យមនុស្សស្រីគាត់ in general គាត់ more agreeable គាត់ emotionally sensitive ប៉ុន្តែ at the same time ក៏ make គាត់ emotional unstable ដែរហើយគាត់ high in empathy លក្ខណៈច្រើនអញ្ចឹងតើមកវិញមនុស្សប្រុសគឺ tend to be aggressive physically strong but also interested in things yeah so based on gender ទី3យើងខុសគ្នា in term of personality yeah ហើយដែលជាអីដែលយើងនឹងលម្អិតនៅក្នុងថ្ងៃហ្នឹងបាទប្រេសំណួរសួរថាតើអ្វីទៅជា personality ហើយ personality ជាខ្មែរយើងអាចបកថាអត្តចរិតបុគ្គលិកលក្ខណៈឬក៏អ្នកខ្លះអាចបកថានិស្ស័យហើយអាហ្នឹងជាអីទៅpersonality សំដៅទៅលើជា characteristic patterns ដែល patterns សំដៅទៅលើភាពទៀងទាត់ដែលយើងអាចព្យាករណ៍បាននៅក្នុងខ្លួនមនុស្សម្នាក់ in term of thinking pattern របស់គាត់ feeling pattern ឬក៏ behavior patterns របស់គាត់ទោះបីនៅក្នុងកលៈទេសៈណាក៏ដោយនៅក្នុងស្ថានភាពណាក៏ដោយមិនសូវជាប្រែប្រួលប្រមាណទេអានេះគឺជានិយមន័យប៉ុន្តែបើសិនជាយើងពិនិត្យមើលទៅលើនិយមន័យហ្នឹងនៅតែមានភាព abstract អញ្ចឹង
ពិបាកនៅក្នុងការយល់ចឹងហើយដើម្បីងាយស្រួលនៅក្នុងការយល់យើងពិនិត្យមើលទៅលើ operational definition ឬក៏ criteria 3ដែលគេប្រើប្រាស់ដើម្បីកំណត់ថារបស់មួយយើងអាច count as personality បានគឺយើងផ្អែកទៅលើអីជាមូលដ្ឋានទី1អីដែលយើងអាចផ្អែកទៅលើបានដែលហៅថា personality គឺជា stable characteristic over time បាទអញ្ចឹង personality ជារបស់មួយដែលមិនសូវមានការប្រែប្រួលទេពិសេសនៅពេលដែលយើងធំពេញវ័យបាទហើយវាមិនមែនជារបស់មួយដែលchange much ទេបើ compare ជាមួយនឹង mood ឬក៏ feeling អារម្មណ៍របស់យើងអាចប្រែប្រួលឬក៏ងាយនៅក្នុងការប្រែប្រួលអាស្រ័យទៅលើស្ថានភាពឬក៏កលៈទេសៈ you can now happy ហើយបន្ទាប់មកទៀតខ្ញុំអាច say something you can be unhappy it change all the time but that personality it's quite stable yeah ឧទាហរណ៍ដូចជាខ្ញុំឆ្នាំហ្នឹងឆ្នាំមុនហើយ5ឆ្នាំមុន it's almost the same or only slightly different yeah so អាហ្នឹងគឺជាចំណុចទី1 stable characteristic ទី2 agree across multiple observer បានន័យថាបើសិនជាអ្នកដែលស្គាល់ខ្ញុំហើយចំណាយពេលមកខ្ញុំច្រើនភាគច្រើនពួកគាត់ likely to agree that ខ្ញុំ introvert yeah ឬក៏ខ្ញុំ more emotionally strong លក្ខណៈជាដើមចឹងទៅឬក៏និយាយម្យ៉ាងទៀតបើសិនជាមានលៀបឯងខ្ញុំឬក៏អ្នកផ្សេងអង្គុយមើលរឿងយើង likely to agree ថាតួអង្គហ្នឹងគាត់ introvert ឬក៏ extrovert agreeable ឬក៏ disagreeable emotionally sensitive ឬក៏ more emotionally resilient yeah អាហ្នឹងគឺជាចំណុចទី2ទៅលើ agree across multiple observers ចំណុចទី3 personality predicts real world behavior បានន័យថា personality ជារបស់មួយដែលអាចព្យាករណ៍ឥរិយាបថរបស់យើងបានឧទាហរណ៍បើសិនជាយើង extrovert បានន័យថាយើង tend to talk a lot look people in their eyes and also យើង have a lot of energy when យើង do social interaction yeah ឬក៏យើង more open យើង tend to be creative and likely to change job លក្ខណៈបានន័យថា personality I predict behavior របស់យើងឬក៏យើង more agreeable បានន័យថាយើង high in empathy ឬក៏មានន័យថាយើង polite compassionate លក្ខណៈជាដើមចឹងអញ្ចឹង3ហ្នឹងគឺជាលក្ខខណ្ឌដែលយើងអាចប្រើប្រាស់បានជាមូលដ្ឋានដើម្បីកំណត់ថារបស់មួយជា personality or not yeah ចូលទៅដល់ចំណុចបន្ទាប់ទៀតគឺដោយតែខ្ញុំបានលើកឡើងពីខាងដើមអញ្ចឹងគឺយើងសាកល្បងនៅក្នុងការឆ្លើយមួយសំណួរមួយថាតើយើងស្គាល់ខ្លួនឯងប៉ុណ្ណាហើយជាសំណួរមួយដែលសំខាន់ហើយចាំបាច់សម្រាប់យើងម្នាក់ថាតើជីវិតហ្នឹងយើងជាមនុស្សរបៀបម៉េចហើយចង់ធ្វើអីហើយចង់ប្រើប្រាស់ជីវិតរបស់យើងនៅក្នុងន័យបែបណាហើយខ្ញុំគិតថាលំបាកនៅក្នុងការឆ្លើយនៅសំណួរទាំងអស់ហ្នឹងបើសិនជាយើងអត់ស្គាល់អំពីខ្លួនឯងប៉ុន្តែសំណួរសួរថាតើយើងធ្វើរបៀបម៉េចដើម្បីអាចឲ្យយើងស្គាល់ពីខ្លួនឯងបានយ៉ាហើយការប្រើប្រាស់នៅ personality testing គឺជាវិធីសាស្ត្រមួយដែលសាមញ្ញហើយងាយអាចឲ្យយើងស្គាល់អំពីខ្លួនឯងបានហើយបន្តមកទៀតខ្ញុំនឹងរៀបរាប់អំពីសារបានក៏ដូចជាប្រវត្តិនៅក្នុងការដែលភាគច្រើនអ្នក psychologist ដែលគាត់សិក្សាហើយផលិតទៅជា personality test ឬក៏ model ទាំងអស់ហ្នឹងដើម្បីងាយស្រួលអាចឲ្យយើងសិក្សាអំពី personality របស់យើងម្នាក់បានទី1ចាប់ផ្ដើមចេញអំពីលោកមួយដែលគាត់ឈ្មោះ Gordon Allport គាត់ជាអ្នកជិតពីទូជនជាតិអាមេរិកដែលគាត់ត្រូវគេបានចាត់ទុកជា father of personality ដែលគាត់ហ្នឹងឯងដែលបានសិក្សាដែលចំណុចចាប់ផ្ដើមរបស់គាត់គឺគាត់សិក្សាតាមរយៈពិនិត្យមើលទៅលើវចនានុក្រមទៅលើពាក្យទៅលើ adjective គុណនាមដែលជាទូទៅគេបានប្រើប្រាស់ដើម្បីយកមកពណ៌នាអំពីមនុស្សឬក៏ដើម្បីយកមកពណ៌នាទាក់ទងអំពី personality របស់យើងដែលគុណនាមទាំងអស់ហ្នឹងមានដូចជា you caring you friendly you hardworking you kind you cool លក្ខណៈជាដើមអញ្ចឹងហើយដែលចំណុចចាប់ផ្ដើមគឺពាក្យហ្នឹងមានរហូតទៅដល់18000ពាក្យប៉ុន្តែក្រោយមកគេសម្រួលមកត្រឹមតែ4500ពាក្យដោយផ្អែកទៅលើadjective ដែលងាយស្រួលនៅក្នុងការដែលយើងអាច observe បានហើយក្រោយមកទៀតក៏គាត់ classify របស់ទាំងអស់ហ្នឹងនៅក្នុង personality trait ចំនួន3ដែលមាននៅលើ slide នេះដែលយើងហៅថា cardinal central ហើយ secondary trait
nhôm mình khi em lùm ít là chúng nó chọn nắng ấy bùa và tam từ đây bao quát cứ which foundation nó không cái này yên train vô làm tí personality bản đại từ đây bao quát it's not practical at all nó không cái choประจำมาเลยชีวิตประจำไงnó không này níได้แสดงจุดมวยนังSigmund Freud ได้เกได้กดจี father of psychoanalysis this day บอกว่าจี foundation but it is not practical yeah นั่นคือจุดเราจับได้ประตูมาที่นักลงชนะมาป้อนผมบูน้อยมาไพ่ผมใบมีน the same American psychologist ก็คือ William Moulton ได้ก่อนบ้านศึกษาตัวเลย personality นั้นได้ก่อนบ้านประกาศตัวเชีย the DISC model หรือก็ DISC model ได้ไปตัวเลย two observations of human behavior การสังเกตปีได้ไปตัวเลยที่มุ้ยกดแต่ตัวปีถ้าได้ยัง introvert หรือก็extrovert ในក្នុងន័យនេះដែរ introvert ឬក៏ extrovert គឺសំដៅទៅលើ energy តែយើង more ជាមនុស្សប្រភេទ want to hang out socialize ឬក៏យើង prefer to spend time alone ហើយបើសិនជាយើងជា introvert ភាគច្រើននៅពេលដែលយើង alone you have a lot of energy ប្រែផ្ទុយមកវិញនៅពេលដែលយើងចំណាយពេលឬក៏ social interaction we lose a lot of energy តែបើសិនជាគាត់ជា extrovert គាត់the more social interaction ដែលគាត់មាន the more energy ដែលគាត់មានអាហ្នឹងគឺជាលក្ខខណ្ឌទី1ទី2ទៅលើ observation របស់គាត់តែយើងមនុស្សដែលផ្ដោតទៅលើការងារឬក៏ផ្ដោតទៅលើមនុស្សយើង task oriented ក៏យើង more people oriented ហើយអាស្រ័យនៅលើtwo observation ហ្នឹងយើងអាចបង្កើតចេញទៅជា personality ចំនួន4បើសិនជាអ្នកទាំងអស់គ្នាពិនិត្យមើលនៅលើ slide ខាងក្រោមបើសិនជាយើងជា introvert បាទហើយយើងផ្ដោតទៅលើ task oriented អញ្ចឹង personality របស់យើងដែលគាត់ចាប់ផ្ដើមដោយអក្សរ D យើងហៅថា dominant ហើយ dominant personality គឺជាប្រភេទ personality ដែលយើង more assertive confident decisive ក៏ដូចជាយើង result oriented ជាមនុស្សដែលសិក្សាជាដើមអញ្ចឹងអាហ្នឹងគឺជា personality មួយនៅក្នុងហ្នឹងហើយបើយើងពិនិត្យមើលមកលើបើសិនជាយើងជា extrovert ហើយយើងផ្ដោតទៅលើមនុស្សឬក៏ people oriented គឺជា personality មួយដែលយើងហៅថា influencing អក្សរ I ហើយគឺជាប្រភេទ personality ដែលយើង more outgoing or excited or energetic ហើយ good at communication ឬក៏ persuasion ហើយបើសិនជាយើងជា people oriented ហើយយើងជា introvert វិញ personality របស់យើងនៅក្នុងនេះsteadiness ឬក៏អាចជា stabilizer គឺជាប្រភេទ personality មួយដែលយើងជាមនុស្សដែល supportive agreeable good listener ឬក៏ a good team member ហើយចុងក្រោយគេអក្សរ C គឺបើសិនជាយើងជា introvert ហើយយើងផ្ដោតទៅលើការងារឬក៏ task oriented គឺយើង compliant ហើយ compliant គឺជាប្រភេទ personality ដែលយើងផ្ដោតទៅលើ analytical detail oriented hard working ឬក៏យើង have a high standard of working សង្ខេបមកវិញតាមរយៈយើងសួរខ្លួនឯងថាខ្ញុំ introvert ឬ extrovert ហើយ task oriented ឬក៏ people oriented យើងអាចកំណត់ថាយើង personality ប្រភេទអីអាស្រ័យនៅលើ this model យើងជា dominant result oriented ឬក៏យើង influencing more people oriented ឬក៏យើង as steadiness more service oriented ហើយ compliant more process oriented ប៉ុន្តែបើសិនជាយើងពិនិត្យទៅមើល personality ទាំង4ហ្នឹងមានចំណុចល្អហើយក៏មានចំណុចអត់សូវល្អឬក៏ជា weakness ពីហ្នឹងដែរឧទាហរណ៍បើសិនជាយើងជាប្រភេទ personality D ឬក៏ dominant បើន័យថាយើងដោយសារយើង push a lot យើងអាច impatient ហើយយើងមាន tendency ដើម្បី to control គេដើម្បីទទួលបានលទ្ធផលនៅក្នុងពេលឆាប់ខ្លះអីជាដើមចឹងតែបើយើងពិនិត្យមើលបើសិនជាយើងជាប្រភេទ personality I influencing យើងអាច in one way យើងអាចអ្នកដទៃអាចមើលមកយើងថាយើង more manipulative ឬក៏យើង disorganized and undisciplined ជាដើមចឹងហើយបើសិនជាយើងជា steadiness more slow to change សង្ស័យច្រើនជាដើមចឹងហើយបើសិនជាយើងជា compliant one of the weaknesses បើន័យថាយើង indecisive ពិបាកនៅក្នុងការសម្រេចចិត្តហើយយើង skeptical គិតច្រើនវិភាគthink a lot overthinking ជាដើមចឹង
ប៉ុន្តែនៅក្នុងន័យនេះដែរគាត់ខ្ញុំចង់បញ្ជាក់ថានៅក្នុង personality មួយមានចំណុចខ្លាំងហើយមានចំណុចខ្សោយរបស់វាហើយបើសិនជាយើងពិនិត្យមើលទៅលើ criticism ការដែលគេទាក់ទាញទៅលើ model មួយហ្នឹងណាគឺមាន3ធំទី1បើសិនជាយើងពិនិត្យមើលទៅលើ model ហ្នឹងគឺ based on observation not scientific evidence អញ្ចឹងអីដែលគេទាក់ទាញមួយទៅលើហ្នឹងគឺជា personality model មួយដែលខ្វះនៅ scientific rigor ឬក៏ support ទៅលើហ្នឹងគឺជាចំណុចទី1ហើយចំណុចទី2 kind of over simplify តែ human personality is complex ហើយនៅពេលដែលនៅក្នុង model មួយហ្នឹងគឺគាត់ព្យាយាម simplify ទៅជា personality 14ទេផ្អែកទៅលើ introvert extrovert people oriented ឬក៏ task oriented តែយើង dominant influencing steadiness ឬក៏ compliant ជាហេតុថាយើងត្រូវរើសមួយ not the other ហើយជាហេតុធ្វើឲ្យអ្នកដែលគាត់ធ្វើតេស្តហ្នឹងទៅឬក៏គាត់អាចគិតថាអូខ្ញុំឧទាហរណ៍ថាខ្ញុំ compliant ខ្ញុំ analytical detail oriented ប៉ុន្តែនៅក្នុងន័យហ្នឹងយើងអាច lead to misunderstanding ឬក៏ misjudgment ផងដែរដែលថាអូខ្ញុំ compliant I cannot hold leadership position for example yeah ចំណុចទី3តកតងអំពី limited skill for behavioral dimension បើសិនយើងពិនិត្យមើលទៅលើ model មួយហ្នឹងពីច្រើនផ្ដោតទៅលើ behavior ច្រើន yeah ប៉ុន្តែដូចខ្ញុំបញ្ជាក់ពីខាងដើមអញ្ចឹង personality របស់ម្នាក់ៗ is quite complex មាន the other dimensions ដែលយើងគួរផ្ដោតទៅលើប៉ុន្តែនេះគឺជាការទាក់ទាញទៅលើ model មួយហ្នឹង yeah ប៉ុន្តែបើយើងពិនិត្យមើលទៅលើនៅឆ្នាំដូចជា1940ជាងមានពីរនាក់ម្ដាយកូនហើយដែលគាត់ផលិតទៅជា personality model មួយដែលយើងហៅថា Myers-Briggs Type Indicator ឬក៏យើងហៅកាត់ថា MBTI បាទប៉ុន្តែនៅក្នុង personality test របស់គាត់គឺគាត់ផ្អែកទៅលើ work ឬក៏ទ្រឹស្ដីរបស់ Carl Jung ដែលជាអ្នកចិត្តវិទូជនជាតិស្វីសដែលគាត់ផ្ដោតទៅលើ cognitive function ចំនួន4ហើយអាស្រ័យនៅលើ cognitive function ចំនួន4ហ្នឹងបានអាចកំណត់ទៅលើថាតើយើងជាប្រភេទ personality របៀបម៉េចតែនៅក្នុងចំណោម personality ជាច្រើនដែលចុងក្រោយ develop ទៅជា16 personality type បាទប៉ុន្តែខ្ញុំចង់ចាប់ផ្ដើមអំពីតើនៅក្នុង cognitive function ចំនួន4ហ្នឹងមានអីខ្លះទី1គឺ sensing ហើយជាមួយនឹង intuition គឺសំដៅទៅលើតើនៅក្នុងយើងម្នាក់ៗហ្នឹងយើងមាន preference ឬក៏មាន tendency នៅក្នុងការ gather ឬក៏intake information របៀបម៉េចហើយនៅក្នុងនេះមានពាក្យពីរ sensing ហើយជាមួយ intuition បើសិនជាយើងពិនិត្យមើលទៅលើ sensing គឺយើងមានទំនោរដើម្បី focus on facts or concrete information ឬក៏យើងផ្ដោតទៅលើបច្ចុប្បន្នភាពឬក៏ idea ដែលជាក់ស្ដែងនិយម yeah ដែល have practical application ហើយភាគច្រើនយើង prefer ឬក៏ look for ការពណ៌នាដែលមាន specific descriptions ឬក៏ explanation that's sensing ប្រែផ្ទុយមកវិញ intuition គឺជាយើងផ្ដោតទៅលើ information ដែលមានលក្ខណៈ abstract ហើយយើងផ្ដោតទៅលើ concepts ហើយពេលខ្លះយើង just only enjoy ideas ឬក៏ concepts for its own sake yeah ហើយពីច្រើនយើងមានទំនោរគិតតាក់ទងអំពី future possibility របស់ដែលអាចទៅរួចជាដើមអញ្ចឹងហើយពីច្រើនយើងអាចចាប់ big picture បានឬក៏យើង good at brainstorming to come up with ideas បើសិនជាយើងមាន intuition so ហ្នឹងគឺជាទំនោររបស់ cognitive function មួយទី2តាក់ទងអំពី thinking ឬក៏ feeling នៅក្នុងការសម្រេចចិត្ត thinking គឺជាអ្នកដែលភាគច្រើនគាត់ធ្វើការសម្រេចចិត្តដោយការគិតត្រិះរិះពិចារណាឬក៏ logic គាត់ want to be objective គាត់ want to be fair ប៉ុន្តែបកមកវិញ feeling អ្នកដែលភាគច្រើនគាត់ធ្វើការសម្រេចចិត្តដោយផ្អែកទៅលើអារម្មណ៍ yeah ដែលគាត់ជាប្រភេទមនុស្សដែល compassionate understanding ឬក៏ high in empathy ជាដើមចឹង yeah ហ្នឹងទី2ទី3 introvert ហើយ extrovert talk in term of energy តើនៅពេលដែលយើងនៅម្នាក់ឯងឬក៏ពេលដែលយើងនៅជាមួយនឹង group ឬក៏ social interaction ពេលណាបើយើង high in energy yeah ស្តៀងជាមួយនឹងអីដែលយើងបញ្យល់នៅក្នុង model DISC ដែរ yeah ទី4តកតងអំពី judging ហើយជាមួយនឹង perceiving សំដៅទៅលើ how យើង approach the outside world ឬក៏ lifestyle របស់យើង
judging គឺជាប្រភេទមនុស្សដែលផ្ដោតទៅលើ rule ឬក៏ regulation ក៏ដូចជាចូលចិត្ត plan ច្រើន and well organized ហើយមុនពេលធ្វើអីមួយគឺ plan ទុកមុន yeah ហើយប្រហែលបើយើងបកមកវិញតើតើអំពី perceiving គឺយើងមានទំនោរទៅរកតើតើអំពីគ្រប់យ៉ាងអាច flexible ហើយចូលចិត្តរបស់ថ្មីឬក៏ surprise ឬក៏ spontaneous and everything can be flexible yeah that how យើង approach the outside world yeah ហើយបើសិនជាយើងពិនិត្យមើលទាំង4ហ្នឹងនៃ cognitive functions គឺ sensing មួយ intuition ផ្ដោតទៅលើ how you handle ឬក៏ gather information thinking មួយ feeling សំដៅទៅលើ how you make decision extrovert មួយ introvert how you get energy yeah from being alone ឬក៏ being with people or social interaction ហើយទី4 judging មួយ perceiving how you interact ឬក៏ approach the outside world yeah ហើយទាំង4ហ្នឹងចម្លើយរបស់យើងទៅកាន់មួយយើង sensing ឬក៏ feeling extrovert ឬក៏ perceiving ហ្នឹងវាផ្ដុំចូលគ្នាបង្កើតបានទៅជា personality ចំនួន16ខ្ញុំអាចឲ្យឧទាហរណ៍ថាទី1បើយើងសួរថាយើង extrovert ឬក៏ introvert យើងថាយើង introvert and then សំណួរទី2ថាយើង sensing ឬក៏ intuition យើងថាយើង sensing សំណួរទី3ថាយើង thinking ឬក៏ feeling យើងថាយើង thinking ហើយសំណួរទី4យើង judging ឬក៏ perceiving យើងថាយើង judging ពេលហ្នឹងយើងបាន personality ដូចតែទី1នេះគឺ ISTJ បានន័យថាយើងជាប្រភេទមនុស្សដែល responsible sincere analytical realistic systematic hardworking លក្ខណៈជាដើមអញ្ចឹងતોអាហ្នឹងគឺជាវិធីសាស្ត្រនៅក្នុងMyers-Briggs personality model ហ្នឹងដែលយើងផ្ដោតទៅលើឬក៏ based on 4 cognitive function ហើយចម្លើយរបស់យើងទៅកាន់ចំណុចទាំង4ហ្នឹង how យើងtake information how you make decision how you get energy how you approach the outside world ហើយចម្លើយទៅកាន់សំណួរទាំងអស់ហ្នឹងអាចកំណត់តកតងអំពី personality របស់យើងហើយដែលក្រោយមកនៅក្នុង personality មួយពីមុនគេគ្រាន់តែប្រើពាក្យថាកាត់ទេឧទាហរណ៍ដូចជា ENTJ ឬក៏ INTJ ប៉ុន្តែក្រោយមកក៏មានអ្នកដែលក្រោយមកទៀតគឺគេដាក់ឈ្មោះឲ្យអាហ្នឹងហ្មងតែវាទៅជា16 personality type ជាដើមអញ្ចឹងដែល quite popular on internet ហើយតែតាមរយៈការដាក់ឈ្មោះហ្នឹងវាទៅជាអាចជា commander mastermind visionary thinker giver counselor លក្ខណៈជាដើមអញ្ចឹងហើយបើសិនជាយើងពិនិត្យមកលើតកតងអំពី critique ឬក៏ criticism ទៅលើ model MBTI ឬក៏16 personality type គឺមាន criticism ច្រើនដែរទីមួយតកតង again ទោះបីជាគាត់ based on the work ឬក៏ theory of Carl Jung ក៏ដោយ it still lack of scientific evidence yeah ព្រោះបើសិនយើងពិនិត្យមើលទៅលើ test ហ្នឹងណា is self report questionnaire ប៉ុន្តែយើងមានកម្រងសំណួរហើយយើងឆ្លើយយ៉ាហើយពេលខ្លះខ្ញុំអត់ដឹងថាយើង honest នឹងខ្លួនឯងប៉ុណ្ណាហើយប្រទេសហ្នឹងវា good ប៉ុណ្ណាយ៉ាអាហ្នឹងគឺចំណុចទី1 lack of scientific evidence ទី2 subjective ឬក៏ unreliable បើសិនជាយើងធ្វើតេស្តហ្នឹងណាគេរកឃើញថាបើសិនជាភាគច្រើនលើសពី 50% ដែលយើងធ្វើតេស្តហ្នឹង2ដងលទ្ធផលចេញមកផ្សេងគ្នា inconsistent result yeah so that គឺជា critique ទី2ទៅលើតេស្តមួយហ្នឹងទី3តកតងអំពី limited predictive values បានន័យថាទោះបីជាយើងកំណត់ចឹងមែនគឺក៏តេស្តហ្នឹងឬក៏លទ្ធផលហ្នឹងពិបាកនៅក្នុងការព្យាករណ៍ឬក៏ predict real world behavior ដែលយើងរំលឹកឡើងវិញតកតងអំពីលក្ខខណ្ឌ3ឬក៏ criteria 3ដែលយើងប្រើប្រាស់នៅក្នុងការដែលកំណត់ថារបស់មួយជា personality not ទី1 stable characteristic over time ទី2 agree across multiple observers ទី3 predict real world behavior ហើយចំណុចទី3នឹងឯងដែលវាលំបាកនៅក្នុងការ predict real world behavior ប៉ុន្តែកន្លែងនេះខ្ញុំចង់បញ្ជាក់តិចដែរគឺបើសិនជាយើងពិនិត្យទៅមើល4 cognitive functions I think it gives us a lot of useful information ប៉ុន្តែនៅពេលដែលយើងឆ្លើយហើយចេញទៅជាអក្សរកាត់តាក់ទងជាមួយនឹង16 personality type INTJ លក្ខណៈឬក៏យើងជា commander ជា doer it's not much useful ហើយពិបាកនៅក្នុងការ predict ទៅលើ real world behavior របស់យើងហើយនេះគឺជា critique ទៅលើ MBTI personality model
យើងចូលមកលើ model ចុងក្រោយគេដែលឈ្មោះថា Big Five Personality Model ឬក៏ពាក្យកាត់ហៅថា Ocean នៅក្នុងចង្កោមអ្នកចិត្តសាស្ត្រឬក៏ psychologist កំណត់ឃើញថា Big Five Personality Model is the gold standard ជា gold standard ដែលមានទឹកតាងក៏ដូចជា scientific evidence ដើម្បីយកមក support ឬក៏និយាយម្យ៉ាងទៀតតែហ្នឹង have a high predictive values ដែលយើងអាចធ្វើតែហ្នឹងហើយលទ្ធផលរបស់វាអាច predict a lot of real world behavior របស់យើង yeah ហើយដែល big five ហ្នឹងគឺយើងផ្ដោតទៅលើ five dimensions 5ឬក៏សកាត់របស់វាទៅជា ocean open to experience conscientiousness extraversion agreeableness ឬក៏ neuroticism ហើយបើសិនជាយើងពិនិត្យមើលទៅលើរបស់ទាំងអស់ហ្នឹងទី1 open to experience សំដៅទៅលើតើយើងបើសិនជាយើង high in openness បានន័យថាយើង full of creativity want to take risk ប៉ុន្តែផ្ទុយមកវិញយើង low at that យើង tend to be more conventional ឬក៏ conservative អាហ្នឹងទី1ទី2តើតើអំពី conscientiousness how well យើង organize how hardworking we are តើតើមួយ self discipline goal oriented ច្រើនអញ្ចឹងប៉ុន្តែផ្ទុយមកវិញបើសិនជាយើង low in conscientiousness យើងជាប្រភេទមនុស្សដែល spontaneous quite flexible លក្ខណៈជាដើមចឹង extraversion សំដៅទៅលើតើយើងជា introvert ឬក៏ extrovert agreeableness សំដៅទៅលើតើយើង more agreeable ឬក៏យើង more disagreeable yeah and disagreeable tend to be more competitive and quite argumentative ប៉ុន្តែបើសិនយើង agreeable យើង polite យើង empathic ហើយយើង nice yeah and neuroticism គឺសំដៅទៅលើ how យើងម្នាក់handle emotional ជាពិសេស negative emotion របស់យើង yeah so បើសិនជាយើង high in neuroticism បានន័យថា emotionally របស់យើង strong and resilient តែផ្ទុយមកវិញបើសិនជាយើង low in neuroticism បានន័យថាយើង quite sensitive ហើយ emotionally unstable yeah so អាហ្នឹងគឺជា big five personality ហើយនៅក្នុង slide នេះมันប្រឆាំងឆ្ងាយអំពីអីដែលខ្ញុំធ្វើការបញ្យល់មុនហ្នឹងទេយើងអាចវិភាគទៅលើ personality របស់យើង based on 5 dimensions តើយើង agreeable or not agreeable introvert or extrovert conscientiousness or more spontaneous open to experience or more conservative ឬក៏ emotionally stable ឬក៏ more emotionally unstable yeah ហើយបើសិនជាយើងពិនិត្យមើលទៅលើតេស្តហ្នឹងវា different from this model នៅក្នុង this model តម្រូវឲ្យយើងនៅក្នុងចំណោម4 personality ហ្នឹងគឺចងអល់ថាយើងជាមួយនៅក្នុងចំណោមហ្នឹងអាច dominant ឬក៏ influencing ឬក៏ compliant ឬក៏ steadiness តែផ្ទុយមកវិញនៅក្នុង big five personality model ហ្នឹងហើយដែលគេធ្វើគឺនៅក្នុងមួយហ្នឹងវាជា spectrum ឬក៏ជា continuum ដែលតម្រូវឲ្យយើងរើសខ្ញុំលើកឧទាហរណ៍ថាតើតើអំពី agreeableness តើយើង low in agreeableness ឬក៏យើង high in agreeableness low មានន័យថាយើង quite disagreeable តែផ្ទុយមកវិញតើតើអំពី extraversion បើសិនជាយើង low ឬក៏យើង high មានន័យ extrovert low មានន័យថាយើង introvert yeah ហើយ conscientiousness បើសិនជា high មានន័យថាយើង well organized high discipline low មានន័យថាយើង more spontaneous yeah and open to experience បើសិនជាយើង low យើង tend to be conservative and conventional ហើយបើយើង high យើង more take risk creative imaginative ជាដើមចឹង yeah so អាហ្នឹងគឺជា big five personality model បន្តមកទៀតខ្ញុំចង់ធ្វើការឆ្លោះប្រចាំងនៅក្នុងខ្លួនខ្ញុំ yeah ព្រោះនៅក្នុងចំណោម personality models ដែលខ្ញុំបានលើកឡើងហ្នឹងគឺ big five គឺជាអីដែលខ្ញុំប្រើប្រាស់ជាប្រចាំថ្ងៃ yeah so ទី1តើតើអំពី introvert ហើយជាមួយនឹង extrovert សម្រាប់ខ្ញុំby nature ឬក៏ by design ខ្ញុំ introvert yeah បានន័យថាខ្ញុំ prefer to be alone I get a lot of energy from being alone I interact with people ឬក៏ social interaction exhausts my energy yeah but I over time ខ្ញុំ because ខ្ញុំ love teaching I ខ្ញុំ kind of develop my social skill and learn how to talk so you can teach yeah ប៉ុន្តែនៅកន្លែងហ្នឹងឯងខ្ញុំចង់បញ្ជាក់ by design ឬក៏ by nature ខ្ញុំ born as introvert but at the same time ខ្ញុំ also
learn how to be extrovert, learn how to socialize too. Yeah. អានទី1ទី2 agreeable ឬក៏ disagreeable នៅក្នុងពេលដែលខ្ញុំធ្វើតេស្តទៅនៅកន្លែង agreeableness ហ្នឹងគឺបន្ទុករបស់ខ្ញុំបានតែ 9% បកមកឬក៏សម្រាយមកមានន័យថាបើសិនជានៅក្នុងបន្ទុកមួយដែលមានមនុស្ស100នាក់ likely ខ្ញុំ disagree with 91នាក់ខ្ញុំ only agree with 9នាក់នៅក្នុងហ្នឹង yeah so ខ្ញុំ quite a disagreeable person yeah អាហ្នឹងទី2ទី3តកតងអំពីថានៅក្នុង dimension conscientiousness ខ្ញុំ tend to be more conscientious ធ្វើការមួយរៀង well organized and put a lot of work and let on to learn and have a high self discipline yeah ហើយទី4តកតងអំពីតើខ្ញុំ open to experience or more conservative ដែលសម្រាប់ខ្ញុំគិតថា in term of ideas ខ្ញុំ quite open to go high in openness to experience and less conservative yeah and តកតងជាមួយនឹង neuroticism ខ្ញុំ quite high មានន័យថា emotionally ខ្ញុំ strong and resilient ហើយនៅទីនេះខ្ញុំបានគូបញ្ជាក់តកតងអំពីតើខ្ញុំនៅកន្លែងណានៃ spectrum ឬក៏ continuum មួយហ្នឹង yeah ប៉ុន្តែនៅក្នុងហ្នឹងមានចំណុច2ដែលខ្ញុំចង់លើកឡើងតកតងអំពី by nature ភាគច្រើនមនុស្សស្រី tend to be more agreeable than men ទី1ទី2មនុស្សស្រី tend to be emotionally unstable compared to men but that just more the nature yeah so ទាំងអស់នេះគឺជាអីដែលខ្ញុំបានធ្វើបទបង្ហាញតកតងអំពី personality yeah ហើយទៅជា personality ហើយ personality model ដែលបានលើកយកមកបង្ហាញមាន3 model ធំទី1 this model ទី2តកតងអំពី Myers-Briggs model ហើយទី3តកតងអំពី Big Five ហើយបន្តមកទៀតខ្ញុំអាចសាកល្បងក្នុងការធ្វើការឆ្លុះប្រចាំងតកតងអំពីតើខ្ញុំប្រើប្រាស់ឬក៏ធ្វើតេស្តហ្នឹងក្នុងទម្រង់របៀបម៉េចយ៉ាជាបទពិសោធន៍ផ្ទាល់ខ្លួនគឺទី1ចំណុចចាប់ផ្ដើមរបស់ខ្ញុំនៅក្នុងការធ្វើតេស្តហ្នឹងគឺខ្ញុំទៅអានឲ្យយល់តកតងអំពី personality model ទាំងអស់ហ្នឹង you have to pick one in my case ខ្ញុំ pick big five personality អានឲ្យយល់បន្តមកទៀតខ្ញុំសាកល្បងនៅក្នុងការធ្វើការឆ្លោះប្រចាំងទៅលើខ្លួនខ្ញុំឧទាហរណ៍ដូចជានៅក្នុង big five អញ្ចឹងតើខ្ញុំ introvert ឬ extrovert agreeable ឬ disagreeable more hardworking ឬ conscientiousness or more spontaneous open to experience or more conservative high in neuroticism ឬក៏ emotionally unstable ខ្ញុំធ្វើការ self reflection ឬឆ្លោះប្រចាំងក៏ប៉ុន្តែមិនមែនគ្រាន់តែគិតមកផ្លែហើយសន្មតថាខ្ញុំអញ្ចឹងទេប៉ុន្តែនៅពេលដែលខ្ញុំគិតខ្ញុំ try to convince myself តាមរយៈឧទាហរណ៍ខ្ញុំថា introvert ខ្ញុំ need to convince myself and even think and then go into my memory and collect evidence ដើម្បីមក support ថា why ខ្ញុំគិតថាខ្លួនឯងជា introvert why ខ្ញុំគិតថាខ្លួនឯងជា a disagreeable person why ខ្ញុំគិតថាខ្ញុំ high in neuroticism ឡើងមកជាដើមចុះ so ហ្នឹងជារឿងទី1ដែលខ្ញុំធ្វើគឺអានឲ្យយល់អំពី model ហ្នឹងហើយបន្តមកទៀតខ្ញុំធ្វើការឆ្លុះប្រចាំតាមរយៈ self reflection ទី2ខ្ញុំធ្វើតេស្តខ្ញុំធ្វើតេស្តក៏ប៉ុន្តែ be careful វាអាចព្រោះដើម្បីនៅក្នុងតេស្ត personality ណាទី1 make sure that questionnaire ដែលយើងឆ្លើយហ្នឹងគឺ validated ទី2តេស្តហ្នឹងនៅពេលដែលចម្លើយរបស់យើងទៅ compare ជាមួយនឹងទិន្នន័យមនុស្សអាយុប្រហែលយើងអញ្ចឹងហើយបានភាគច្រើនតេស្តដែលល្អភាគច្រើនយើងត្រូវបង់លុយហើយតេស្តដែលអត់ល្អឬក៏តេស្តដែល free មួយចំនួនធំ questionnaires are not validated ហើយទិន្នន័យដែលយើងយកទៅ compare មួយខ្លួនយើងហ្នឹង it's not that much so ទី2ខ្ញុំធ្វើតេស្តហើយមកដល់ពេលនេះខ្ញុំបង់លុយធ្វើតេស្ត big five ហ្នឹង2ដងហើយacross interval time គឺមួយឆ្នាំតាក់ទងជាមួយនឹងប៉ុន្តែ along the way ខ្ញុំបន្ត convince ខ្លួនឯងរហូតហើយទី3អីដែលខ្ញុំធ្វើគឺខ្ញុំ writing ខ្ញុំធ្លាប់6ខែ write ម្ដងហើយក៏ធ្លាប់មួយឆ្នាំ write ម្ដងដែរអាស្រ័យទៅលើស្ថានភាពជាក់ស្ដែងថាខ្ញុំរវល់ឬក៏អត់រវល់ជាដើមអញ្ចឹងដែលនៅក្នុង writing របស់ខ្ញុំហ្នឹងគឺខ្ញុំធ្វើការឆ្លោះប្រចាំឬក៏ស្គាល់ខ្លួនឯងតាមរយៈ personality ហ្នឹងខ្ញុំស្ដី self reflection ដែរប៉ុន្តែគាត់ទៅជា written ដែលខ្ញុំគិតថា Singkuan is an introvert and then ខ្ញុំបន្ត convince ខ្លួនឯងតាមរយៈបញ្យលហ
ហើយតែបើខ្ញុំគិតថាខ្លួនឯង introvert ហើយបន្តនេះខ្ញុំលើកយក evidence ទឹកតាងឧទាហរណ៍ថាអូខែមុនឬក៏ឆ្នាំមុនឬក៏ម្សិលមិញខ្ញុំបានធ្វើចេះ and that example reflect ឬក៏ឆ្លុះបញ្ចាំងថាខ្ញុំពិតជា introvert disagreeable ឬក៏ emotionally resilient ឬក៏ strong open to experience ឬក៏តើតើពីចំណុច reflect on dimension ផ្សេងជាដើមចឹង so សង្ខេបមកវិញរបស់ដែលខ្ញុំធ្វើដើម្បីស្គាល់ពីខ្លួនឯងតាមរយៈ personality ខ្ញុំធ្វើរឿង3យ៉ាងទី1អានអំពី model ឬក៏ series នឹងឲ្យយល់ហើយបន្តមកធ្វើ self reflection ទី2បន្តធ្វើតេស្ត and ទី3 writing to convince myself over time yeah so អាហ្នឹងគឺជាអីដែលខ្ញុំធ្វើដើម្បីស្គាល់អំពី my personality តែចំណុចចុងក្រោយដែលខ្ញុំចង់ធ្វើការ reflect ទៅលើដែរហ្នឹងគឺតកតងអំពីថាតើតេស្តហ្នឹងយើងអាចយកទៅធ្វើអីបានទៀតចំណុចមួយដែលខ្ញុំគិតថា have a practical application ហ្នឹងណាគឺតកតងអំពីយើងអាចប្រើតេស្តហ្នឹងដើម្បី looking for partners បើសិនជាយើងចង់នៅក្នុង series គេលើកឡើងថាបើសិនជាយើងចង់បានដៃគូដែល quite stable a stable partner make sure ថា based on 5 dimension នៅក្នុង big 5 ណាគឺយើង comparable ឬក៏យើង match ជាមួយគ្នាប៉ុន្តែផ្ទុយមកវិញបើសិនជាយើងខុសគ្នាពេកមិនមានន័យថាយើងមិនអាចស្រឡាញ់គ្នាបានទេប៉ុន្តែ a lot of problem នឹងកើតឡើងហើយយើងត្រូវមានស្មារតីទៅលើរបស់ទាំងអស់ហ្នឹង it's not a matter of different opinion but a matter of different personality of different person ខ្ញុំអាចឧទាហរណ៍ខ្លះឧទាហរណ៍នៅពេលដែលយើង mismatch ឬក៏យើងអត់ដូចគ្នារវាងយើងហើយមួយដៃគូរបស់យើងឧទាហរណ៍ថាខ្ញុំ introvert and ដៃគូខ្ញុំ extrovert introvert want to stay home and extrovert want to hang out problem មួយដែលកើតឡើងគឺថាតាមអាទិត្យយើងត្រូវទៅញ៉ាំអីកែវ2ដង 2ដង 3ដង or what តែពេលខ្លះក៏ខ្ញុំប្រើហ្នឹងខ្ញុំយល់ពីខ្លួនឯងខ្ញុំក៏បានប្រាប់ទៅមិត្តភក្តិខ្ញុំមួយចំនួនថាដោយសារខ្ញុំ introvert by design បើអ្នកឯងហៅខ្ញុំទៅញ៉ាំអីកែវរៀងរាល់3ដង is only one time that I go with you ដោយសារខ្ញុំ introvert that how I was designed by nature I prefer to stay alone for example તોអាហ្នឹងមួយដែលកើតឡើងមួយទៀតតើតើអំពីបើសិនជាខ្ញុំជា agreeable person ឬក៏ disagreeable person and ដៃគូខ្ញុំជា agreeable person we អាចមើលគ្នានៅក្នុងន័យផ្សេងឧទាហរណ៍អ្នកដែលគាត់ agreeable មើលទៅកាន់ disagreeable យល់ថាយើងភាគច្រើនតប៉ែ argumentative ឬក៏ everything ត្រូវការ head power មកបញ្យល់ប្រើពាក្យអារម្មណ៍តិចគេច្រើនចឹងទៅផ្ទុយមកវិញបើសិនជាយើងជា disagreeable មើលទៅកាន់អ្នក agreeable មានអារម្មណ៍ថាគាត់ weak អត់មានកំណត់តខ្លួនអត់អាចការពារអីដែលខ្លួនឯងលើកឡើងច្រើនចឹង so that the potential conflict ដែលកើតឡើងនៅពេលដែល personality យើងផ្សេងគ្នាហើយយើងអាចធ្វើការឆ្លុះបញ្ចាំងនៅក្នុងជីវិតដៃគូឬក៏នៅពេលដែលយើង looking for a partner especially a stable partner ឬក៏មួយទៀតតើតើមកពេលយើងមើលទៅលើ neuroticism តើតើជាមួយនឹង emotional dimension ណា so បើសិនជាយើង high in neuroticism emotionally resilient ហើយជាមួយនឹងដៃគូរបស់យើង emotionally instable I think it's fine ព្រោះបដំបសងគ្នាតែផ្ទុយមកវិញនៅពេលដែលយើងក៏ emotionally unstable ហើយដៃគូរបស់យើងក៏ emotionally unstable ឬក៏ low in neuroticism that can lead to a lot of problem នៅពេលដែលយើងងាយខឹងងាយ moody ងាយអន់ចិត្តលក្ខណៈច្រើនចឹង so that just potential conflict ដែលអាចកើតឡើងនៅក្នុងជីវិតជាដៃគូជាមួយគ្នា reflect on personality ឬក៏មួយទៀតតកតងអំពីបើសិនជាយើងជាតកតងមួយ dimension របស់ conscientiousness ណា so បើសិនជាយើង very high in conscientiousness យើង very hard working ហើយអ្នកដែលគាត់ well organized right ហើយបើសិនជាគាត់ more spontaneous and low បើសិនជាទៅដើរលេងមួយគ្នាមួយ plan a lot មួយទៀត just don't care ស្អែកឡើងរៀបកៅទៅស្អែក and ពេលខ្លះអាចមើលគ្នាអត់ចំឬក៏មើលគ្នាច្រឡំច្រើនចឹងហើយអ្នកដែលគាត់high in conscientiousness they have to do something I have to do something I cannot stand doing nothing បើថាគាត់ត្រូវការងារធ្វើរហូតទៅពេកកពុកតិចតួចច្រើនចឹងតែអ្នកដែលគាត់ spontaneous តែគាត់ just relax and fine with doing nothing ដកដង្ហើមស្ដាប់ភ្លេងលក្ខណៈច្រើនចឹងណាហើយបើយើង reflect on openness to experience so បើសិនជាមួយ very high
they're creative, want to take risks, and want to explore. They like going to the museum. Mutit is very conventional or conservative. They go low in openness. They want to do the same thing, want to repeat the routine. Yeah. And dương ai cho vào trang tại tôi vì one thing that dương ai nào cho một cái bán unless you agree for fundamental thing like where to live, yeah, how to spend our life. Mỗi trong ta lên hold and we just want to stay in one place that can lead to a lot of potential problems. But I didn't like lang mất vì còn ta dương ai personality you way mỗi đầm bay train your big learning score của anh bật thêm tiết ở căn tại chỗ và đây một tiết về dương ai có việc personality đầm bay tới cho phải trắng được nông đầy cu vào dưỡng ta dương a good partner should comparable được có much in terms of five dimension based on big five tại tôi một với người bây giờ mismatch problem chỉ trở để ai cắt lại, yeah, ai bây giờ dương ở ban cho đã được có ban chập ở trong từ lơ cho nó chọn năng tế it can lead to a lot of problems. Introvert and extrovert mà tất cả nhau ai kêu mà đo. One low and one high in openness. Should we go to a museum? Should we travel or just stay in one place or stay or back hometown visit parents, right? And more emotionally unstable. And more emotionally unstable. That what happened? Đại cái lực lang tham môi bậc cái khăn và môi bậc cái luôn. Tại bậc cái khăn từng tí it lead to conflict, right? Yeah, but that's something that you and I by reflect on during hay chúng mình đại cụ bảo but not just partner, even chúng môi năng mật pair, even chúng môi năng bong on lạng lực chế đam chúng. Yeah, so you select bản năng dẫn theo toàn p practical application of personality test. Bisa như bắt đầu từ là big fiveในtrongชีวิตประจำngày. I love to hear a diamond deep for reflection. Maybe Q&A. Yeah. Yes, đấy. Nhóm trăm dạy vui ta it's okay. Nhóm cái thành the personality is the one way that tôn cho mỗi này right outcome phần cầm nót năng ao nhiều mình thấy bên tay it's more personality be complicated vì chỉ là bỏ môi đề xăm nhằm bên tay dạng hỏi ná nhóm kết hai ta bây giờ cả slide presentation cả với bạn ta thay dạng p và hay chuyện bằng màu cả ấy nhưng mà ai chập sự cái đây bàn pi dạng thì muối the rap này là dương chia dương score luôn ấy dương ai mi nơi trong cái orchestral đặc biệt elite chịu vật bao giờ ở chuột cháy hỏi này mùi tiết dương ai nghe nâng vừa càng sầm rọp luôn tại là trong sản cùng thì bồi dương đơn tham personality bồi dương dương ai cầm nọt ban pi chân nói qua khác để tẹt tôn cho mùi DISC model viên miền people personality cứ chưa là bỏ mối để design mà bị quan là chuyện vận tải dạng hồi nay được bên này đại dương cầm nọt ban đơn class dương ai thưa cái bài đôi bón chỉ mình bài introvert vận tải mình mến bỏ em suy game tại hậu càng như này đại vì introvert đại thì về khác càng như đại dương xoáy như tẹt tôn cho mình extrovert đi thay thôi chỉ cooperate thôi chỉ ai sẽ làm cho tẹt tôn related đại dương suy game hiện trong niên mũi tiết đại dương khoa khan đại dương admin bị thôn một chiếc đó đầm bây giờ máu bồng bay nơi cho này khoa khan bây giờ yeah hơi lệ thành ATP đầm bây thưa ca cùng nó bán đôi ta đại dương score bạn đầm bây đại dương score dương IPM xa là bó cho là bình trang mà can luôn này mà dương quên rồi là bó nó dương mình ai cầm nó không dạ p tha dạ p mà máu đứa còn chọc nơi webinar bao giờ nhung thang mơ ta lơ bịa tầng nó hay dương còn đã nơi mua tầng nó hay dương chỉ mình để bọc hết nâng personality bạn nâng bài này vì thua dương thợ cap dương gonna take time take year thợ ca cho này IP option đầm bay thưa ca lượng vô ẩm na rồi có tiền vô hay có ta mình giả scam một hiệp dương và tranh ngay đó đầm bay vô mà control nơi bịa rồi có tệ tôn cho mỗi lần Tuesday mỗi lần thay dưỡng cứ chia mà này personality mỗi nè rồi nhóm Otton vô strong tệ tôn cho mỗi lần ở vậy là net bright rồi có model để quạt bạn đã để bọn mình vừa bằng hai màu năng tế bị phụ nhóm kết ha miên tệ tôn cho mỗi lần ca cầm nọt dùng để hơi personality bọn mình nếu miên phiệp
ប្រែប្រួលទៅតាមកត្តា3យ៉ាងដែលបងបានលើកឡើងពីខាងលើទី1 genetic ទី2តកតងជាមួយ environment ហើយទី3តកតងជាមួយនឹង life experience ដែលភាគច្រើនកាលពីមុនឡើយខ្ញុំគិតថាខ្លួនខ្ញុំ introvert ដែរខ្ញុំអត់សូវចូលចិត្តនិយាយច្រើនខ្ញុំអត់សូវចូលចិត្តដែរប៉ុន្តែនៅពេលដែល I put myself in the society ខ្ញុំមានអារម្មណ៍ថាខ្ញុំជាមនុស្សប្លែកមួយទៀតខ្ញុំរៀងactive ជាងមុនខ្ញុំគិតថាខ្លួនឯងរៀង easy going ជាងមុនអញ្ចឹងខ្ញុំគិតថារបស់ទាំងអស់ហ្នឹងហើយដែលជាកត្តាដែលជះឥទ្ធិពលទៅលើ personality ហើយខ្ញុំគិតថាអ្នកទាំងអស់គ្នាអាចស្គាល់ខ្លួនឯងកាន់តែច្រើនបានតាមរយៈកត្តាទី1ព្យាយាម expose ខ្លួនឯងទៅនឹង external world មានន័យថា your internal world អ្វីដែលធម្មជាតិអ្នកទាំងអស់ design អ្នកទាំងអស់គ្នាមកហើយព្យាយាមជួបexpose ខ្លួនឯងទៅនឹង external world អញ្ចឹងអ្នកទាំងអស់គ្នានឹងអាចស្គាល់ខ្លួនឯងកាន់តែច្បាស់ថាអ្នកទាំងអស់គ្នាចង់បានអីអ្នកទាំងអស់គ្នានឹងធ្វើការយល់អំពីខ្លួនឯង Yeah that's why ខ្ញុំធ្វើ self reflection អំពីអ្វីដែលខ្ញុំបានស្ដាប់បងរយៈពេលប្រហែលជា1ម៉ោងហ្នឹងហើយខ្ញុំមាន take home message ចំពោះអ្នកទាំងអស់គ្នា3យ៉ាងទី1benefit មានន័យថាអ្នកទាំងអស់គ្នាគួរតែស្គាល់មានន័យថាគួរយ៉ាងហោចណាស់គួរតែព្យាយាមស្គាល់ខ្លួនឯងឲ្យបានកាន់តែច្រើនពីព្រោះគឺជាអ្វីដែលវាអាចដឹកនាំជីវិតអ្នកទាំងអស់គ្នាឲ្យទទួលបានជោគជ័យហើយវាក៏ជាឱកាសអ្នកទាំងអស់គ្នាស្គាល់ខ្លួនឯងអ្នកទាំងអស់គ្នាអាចចាប់ឱកាសល្អៗបានច្រើនទី2ដើម្បីធ្វើការស្គាល់ខ្លួនឯងយើងអាចលើកយក personality យកមកសិក្សាយកមកកំណត់តាមរយៈទី1អាចកំណត់នៅនិយមន័យរបស់ personality អាចសាកល្បងធ្វើតេស្តហ្នឹងទៅហើយព្យាយាមរកឧទាហរណ៍ហើយលក្ខណៈទី3គឺព្យាយាម apply នៅ theory មួយហ្នឹងនៅក្នុងសកម្មភាពជីវិតរបស់យើងប្រចាំថ្ងៃថាយើងគឺជាប្រភេទអត្តចរិតបែបមួយហ្នឹងបាទយ៉ាខ្ញុំមាន 3 take home message ប៉ុណ្ណឹងហើយបងមានអ្វីចង់បន្ថែមខ្ញុំក៏ត្រូវអីដែលមីបានលើកឡើងណាhuman personality is quite complex អញ្ចឹងបើន័យថា personality models ទាំងអស់ហ្នឹងវាអត់អាច capture the whole complexity បានទេប៉ុន្តែខ្ញុំអាចសួរត្រឡប់មកវិញថាបើសិនជាយើងអត់ប្រើហ្នឹងមានវិធីសាស្ត្រផ្សេងណាដែលវាល្អជាងហ្នឹងដើម្បីឆ្វេងយល់ឬក៏ស្គាល់ខ្លួនឯងបន្ថែមទៀតអត់ so that question ដែលខ្ញុំលើកឡើងហើយ personality models ទាំងអស់ហ្នឹង it's not best but at least វាអាច help ពយល់ឲ្យយើងយល់បន្ថែមទៀតតទៅអំពីខ្លួនឯងហើយតាមរយៈដែលយើងយល់អំពីខ្លួនឯងគឺខ្ញុំគិតថាយើងអាចbring a lot of benefit មកកាន់ខ្លួនឯងទី1ដែលខ្ញុំបញ្ជាក់ពីខាងដើមដែរយើងអាច self love ឬក៏ស្រឡាញ់ខ្លួនឯង properly តាមរយៈសកម្មភាពបាន unless យើងស្គាល់ខ្លួនឯងដឹងថាខ្លួនឯងចង់បានអីហើយមួយទៀតក៏នៅក្នុងទស្សនវិជ្ជាយើងប្រចាំថ្ងៃដែរតទៅអំពីយើងរំពឹងថាឲ្យអ្នកដទៃយល់អំពីយើងបាទហើយគណៈពេលដែលយើងអត់សូវយល់ពីខ្លួនឯងហើយខ្ញុំគិតថាមនុស្សជាទូទៅយើងផ្ដោតទៅលើពិភពខាងក្រៅច្រើនដែលយើងអាចនិយាយថាអូប្រទេសនេះចេះប្រទេសនោះចោះរឿងនេះចេះរឿងនោះចោះអ្នកនេះគេកិនចេះអ្នកនោះគេកិនចោះ but when it come to inner world ឬក៏យើងគិតរបៀបម៉េចឬក៏ភាពច្បាស់លាស់ដែលយើងស្គាល់អំពីខ្លួនឯង I think it's quite limited ហើយតាមរយៈ personality ខ្ញុំគិតថាយើងអាចប្រើវាជាវិធីសាស្ត្រមួយនៅក្នុងការដែលយើងអាច train យល់ពីខ្លួនឯងបន្ថែមទៀតហើយខ្ញុំរកឃើញអត្ថប្រយោជន៍ពីរនៅក្នុងហ្នឹងទី1តាមរយៈ personality ឬក៏អីដែលបានលើកឡើងហ្នឹងខ្ញុំគិតថាខ្ញុំអាចមានភាពច្បាស់លាស់បន្ថែមទៀតតទៅអំពីសង្ខួនឬក៏ខ្ញុំជាមនុស្សរបៀបម៉េច right ពីមុនបើសិនជាគេសួរខ្ញុំថាmaybe ខ្ញុំចង់សង្ខួនខ្ញុំចង់ប៉ែមកពីសាលាណា that's all ប៉ុន្តែនៅពេលដែលយើងស្គាល់ពីខ្លួនឯងកាន់តែច្រើនខ្ញុំគិតថាយើងអាច more descriptive right ឥឡូវខ្ញុំមាន one test for myself every time ដែលគេសួរថាខ្ញុំជាណាគេហើយខ្ញុំត្រូវអាចបញ្យល់អំពីខ្លួនឯង at least កន្លះម៉ោង30 minutes ប៉ុន្តែពិតជាបញ្យល់ខ្លួនឯងអត់និយាយរឿងក្រៅ so ខ្ញុំអាចលើកឡើងទៅថា
I am introvert right មូលហេតុដែលខ្ញុំគិតថាខ្ញុំ introvert ចាស់1 2 3 yeah ឧទាហរណ៍ចាស់ខ្ញុំ more emotionally resilient so មានន័យថានិយាយមកខ្ញុំអត់ចាំបាច់ខ្លាចខ្ញុំខឹងទេដោយសារ that part of my personality and I'm very high in openness so that's why នៅពេលដែលខ្ញុំនិយាយមួយនេះឯង I talk a lot about theory abstract ideas it's not concrete at all តើតើជាមួយនឹងខ្ញុំ quite disagreeable តែមិនមានន័យថាខ្ញុំឆ្លោះមួយលាបឯងឬក៏អត់ស្របមួយលាបឯងតែខ្ញុំ prefer to have my own opinion that make me a disagreeable person right and មានតែគ្រប់ទៅការមួយចំនួនមកខ្ញុំ I'm very high in conscientiousness attention to detail if give feedback I give a lot of feedback yeah but all of that is information ដែលខ្ញុំស្គាល់អំពីខ្លួនឯងហើយខ្ញុំអាចប្រៀបទៅកាន់មានលាបឯងបានហើយតាមរយៈព័ត៌មានទាំងអស់ហ្នឹង benefit ទី2លើអំពីស្គាល់ខ្លួនឯងមានភាពច្បាស់លាស់ប៉ុណ្ណាពីខ្លួនឯងខ្ញុំអាចប្រើហ្នឹងដើម្បី to communicate with you នាំភាពច្បាស់លាស់ឲ្យ you ប្រើពេលខ្លីអាច train យល់ឬក៏ស្វែងយល់ពីខ្ញុំបាន yeah right ហើយខ្ញុំគិតថានៅក្នុងពិភពលោក quite complex បើសិនជាគេអបកាយយល់យើងត្រូវបកាយបញ្យល់គេឬក៏ express ថាយើងជាមនុស្សរបៀបម៉េច yeah ហើយខ្ញុំអត់ដឹងទេពេលខ្លះ just like simple I am an introvert រៀងរាល់3ដងដែល you call me out maybe ខ្ញុំទាំងច្រើនទៅម្ដងឬក៏ maximum 2ដងបើសិនជាខ្ញុំជា extrovert ខ្ញុំ you call ខ្ញុំ3ដងខ្ញុំទៅ3ដងហើយខ្ញុំហៅ you ថែមវិញម្ដងទៀតប៉ុន្តែបានន័យថាកុំឲ្យ you come it's just like a part of my personality មិនខ្ញុំអត់ចង់មកអានមិនខ្ញុំអត់ចូលចិត្ត you ឡើងនេះទេ yeah and ដោយសារខ្ញុំ disagreeable person every points ដែលមានលេបឯងលើកឡើង I always have my own idea and មាន point បន្ថែមទៀតដាក់បញ្ចូលបើកវងកញ្ចក់បិទវងកញ្ចក់វិញ and then បើកគ្នាបិទគ្នាវិញ and then បើកវងកញ្ចក់បន្តទៀត that's just part of my personality ហើយសម្រាប់ខ្ញុំ based on my own experience that's quite useful even នៅក្នុង my CV yeah នៅក្នុង CV របស់ខ្ញុំ also ដាក់ my personality so អ្នកដែលក៏ស្គាល់ខ្ញុំខ្លះ and then God have some idea about that personality at least God I capture that who is this person what kind of person he is នៅពេលខ្ញុំថាខ្ញុំ introvert high in neuroticism disagreeable person high in conscientiousness and also high in openness to experience at least God I capture អានឹងបាន yeah and again ខ្ញុំគិតថាដំណើរដើម្បីស្គាល់ខ្លួនឯងwe have to do a lot of things it's not simple like just ដាក់នៅក្នុង lecture នេះ and then គិត and then សន្មតថាខ្លួនឯង it involve a lot of self reflection maybe testing and writing ដើម្បីម្ដងហើយម្ដងទៀត over time to convince ខ្លួនឯងពិតជាអញ្ចឹងមែន right and a lot of problems ជាពិសេសតេស្តដែលមាននៅលើ internet a lot of personality model do not have a scientific evidence to support ប៉ុន្តែមួយចំនួននៅក្នុងហ្នឹងប្រភេទសំណួរដែលគេពួក picture នៃ personality test មានរៀបឯងត្រូវ fill in the questionnaire គេមានសំណួរហើយមានរៀបឯងត្រូវឆ្លើយទៅកាន់សំណួរទាំងអស់ហ្នឹង problem មួយសំណួរទាំងអស់ហ្នឹង is not validated បានន័យថាសំណួរ is very vague ពិបាកនៅក្នុងការដែលឆ្លើយ that one thing the other thing គឺនៅពេលដែលចម្លើយរបស់មានរៀបឯងហើយគេត្រូវយកទិន្នន័យហ្នឹងទៅវិភាគនៅក្នុង statistic ហើយ compare ជាមួយនឹង sample size របស់គេប៉ុណ្ណា yeah ហើយ test ដែល free ភាគច្រើន is limited in that right yeah ហើយមួយទៀតយើងខ្លួនឯងនេះ honest ជាមួយនឹងខ្លួនឯងប៉ុណ្ណាឬក៏ពេលខ្លះយើង just like ឃើញថា hard working is good then ខ្ញុំ hard working ដែរឬក៏របស់ដែលល្អយើង associate ខ្លួនឯងជាមួយនឹងរបស់ដែលល្អជាដើមចឹងហើយភាគច្រើន not honest enough ជាមួយនឹងខ្លួនឯង yeah especially in ពួកគេប្រើ personality ដើម្បីនៅក្នុងអ្នកខ្លះប្រើដើម្បី selection ឬក៏ staff recruitment ក៏ប៉ុន្តែនៅក្នុងន័យហ្នឹងភាគច្រើន they not honest with you yeah and ប៉ុន្តែមួយចំនួនធំខ្ញុំគិតថាគាត់នៅក្នុង blind spot បានន័យថា who you see yourself and who you really are it's not the same បានន័យថាយើងអាចមើលខ្លួនឯងច្រឡំនឹងច្រើនអញ្ចឹងយើងអាចធ្វើឲ្យបំពេញសំណួរហ្នឹងច្រឡំច្រើនអញ្ចឹងទៅហើយមួយទៀតពេលខ្លះយើងពេលដែលយើងធ្វើតេស្តហ្នឹងយើងអត់បានផ្ដោត attention ឬក៏អីអញ្ចឹងឧទាហរណ៍តេស្តដែលខ្ញុំបង់លុយធ្វើ200សំណួរ and at least I need to spend យ៉ាងហោចណាស់30ទៅ45នាទី so you need to block my time and then full attention ឲ្យផ្ដោតទៅលើនឹងច្រើនអញ្ចឹង
ប្រែឯដែលខ្ញុំព្យាយាមលើកឡើងនេះគឺមានកត្តាជាច្រើនដែលអាចជា barrier ឬក៏ជារបាំងនៅក្នុងការដែលវាអាចធ្វើឲ្យលទ្ធផលដែលចេញមកហ្នឹងវា bias or maybe លទ្ធផលដែលចេញមកហ្នឹងវា accurate ក៏ប៉ុន្តែយើងត្រូវទៅអានអាហ្នឹងហើយ interpret right and personality test មួយចំនួន is very hard it's not simple to interpret right one of the reason that this model is quite popular is very simple but the big five with a strong scientific evidence to support let the poly reaching now is very complex. It's not easy that you can read and understand. Yeah, but that's another barrier. Yeah. But I want to cap my wing. I think I'm twelve. And personality model and a yol. Chập concept by ban. But I'm teaching them self reflection. They can show up at what can connect. And then you do testing and then you do writing. But whatever over time you try to convince connect, explain and then pick up a lot of example នៅក្នុងជីវិតរបស់ខ្ញុំដើម្បីយកមកគ្រប់គ្រងសមត្ថកម្មរបស់ខ្ញុំលើកឡើងតែខ្ញុំពិតជា introvert disagreeable person emotionally resilient ខ្លះនឹងជាដើមអញ្ចឹង yeah ហើយ yes សម្រាប់ខ្ញុំគិតថា that understanding ពីខ្លួនឯង help me a lot bring a lot of clarity ភាពច្បាស់លាស់នៅក្នុងការដែលខ្ញុំប្រើប្រាស់ជីវិតធ្វើការសម្រេចចិត្តនៅក្នុងជីវិតរបស់ខ្ញុំប្រចាំថ្ងៃជាដើមអញ្ចឹង so that all the point related to personality yeah yes ស្ដាប់ជួយចិត្តបងហើយតកតងជាមួយ self reflection មកខ្ញុំវិញប្រហែលជាខ្ញុំបើបងនិយាយថាបងអាចពិពណ៌នាទៅសេឬក៏អាចពណ៌នានិយាយអំពីខ្លួនឯងរហូតដល់30នាទីខ្ញុំគិតថាខ្លួនខ្ញុំអត់អាចពិពណ៌នាលើសពី5នាទីបានហើយពីព្រោះខ្ញុំអត់ទាន់គិតថាខ្ញុំស្គាល់ខ្លួនឯងច្បាស់ហើយមានរឿងច្រើនដែលត្រូវព្យាយាមអញ្ចឹង start from the point មានន័យថាបកត្រឡប់ទៅរៀនសិក្សាស្វែងយល់អំពី personality test នឹងនីមួយៗហើយព្យាយាមធ្វើ self reflection តាមរយៈធ្វើសកម្មភាពទៅលើសកម្មភាពរបស់យើងប្រចាំថ្ងៃហើយខ្ញុំសង្កេតឃើញថាមាន audience របស់យើងមាន audience របស់យើងគួរសមដែរនៅលើ Facebook page របស់យើងដែលកំពុងតាមដានហើយចង់បញ្ចប់webinar នេះខ្ញុំអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានយ៉ាងជក់ចិត្តតាំងពីដើម webinar រហូតដល់ចប់ webinar ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងកំណត់បានឬក៏ចាប់បាននៅនិយមន័យទាក់ទងជាមួយនឹង personality ហើយអាចសាកល្បងទៅជ្រើសរើសយក test មួយណាយោងទៅតាមអ្នកទាំងអស់គ្នាប៉ុន្តែគ្រាន់តែទាក់ទងជាមួយ scientific base ទៅលើ ocean model ហ្នឹងវារៀង scientific បន្តិចហើយហើយអ្នកទាំងអស់គ្នាអាចសាកល្បងនៅក្នុងការធ្វើ self reflection ទៅលើអ្វីដែលអ្នកទាំងអស់គ្នាបានឆ្លើយហើយបានព្យាយាមហើយយកអំណះអំណាងឬក៏កំណត់នៅសកម្មភាពណាមួយដើម្បីជាអំណះតំណាងទៅលើលទ្ធផលទាក់ទងជាមួយ personality មួយហ្នឹងហើយខ្ញុំអស់ហើយបងគួនមានអ្វីជាចុងក្រោយសម្រាប់អ្នកទាំងអស់គ្នាហើយយើងអាចធ្វើការបិទបញ្ចប់ webinar របស់យើងហើយនៅក្នុងសប្តាហ៍ក្រោយយើងនឹងបន្តទាក់ទងជាមួយនឹង webinar ទី47ដែលយើងនិយាយអំពី the theory of love ដែលបងគួនអាចជា speaker ហើយអាចចាប់ផ្ដើមនៅ concept ទាំងអស់នេះអរគុណ Yeah so my take home message ខ្ញុំចង់ឆ្លុះបញ្ចាំងទៅលើ concept 3ធំនៅក្នុង webinar ថ្ងៃនេះទី1តកតងអំពីអ្វីទៅដែលយើងអាចកំណត់ថាជា personality ហើយយើងបានលើកឡើងនៅលក្ខខណ្ឌចំនួន3ទី1 personality សំដៅទៅលើ stable characteristic over time that one second agree across multiple observer and ទី3 predict real behavior that make personality ចំណុចទី1ចំណុចទី2តកតងអំពីយើងបានលើកឡើងពន្យល់ក៏ដូចជាពិភាក្សាជុំវិញ personality model ចំនួន3ទី1ហៅថា this model mean dominant influencing steadiness and compliant ទី2យើងហៅថា Myers-Briggs type person indicator ដែលចុងក្រោយទៅជា16 personality types yeah like what based on
Carl word for cognitive functions. Dương sensing được có intuition, dương thinking được có feeling, dương prefer được có mean tầm nô được can tại tôi mới judging được có perceiving. Yeah. The other one that don't be oh, I almost forgot. Let me check. Extrovert được có introvert. Yeah. And trong khối cái that don't be big five. Yeah. Open to experience. Introvert được có extrovert, agreeable được có disagreeable, high or low in neuroticism, hay chỉ mùi năng conscientiousness, low or high. Yeah. So that chúng nói tí bí này concept nó trong ngày ní tí bấy để tôi bí practical application of personality test để bạn có trẻ mà đòn hay mà đòn tiết tuy nhiên ai prepare personality test nó không ca để dương vô vi máu làm bay score của anh và thêm tiết ở ba chỉ muốn yeah những score của anh tam về personality hay personality human personality is complex it's not mine. Có vấn đề tam về personality em có thể dừng hỏi nè vì nó pitch và lo và thêm tiết và dương score làm pitch của này and dương ai per that understanding làm bay thôi chỉ vật bao dương bàn lo và thêm tiết so that one thing. The second thing dương ai per personality làm bay lo và trắng được nông chỉ vật và trăm ngày bao dương được ca để dương và say tẹo tôn cho nhà ở tấy hay dương có thể em example chớn dương ai reflect on relationship được có partner bao dương thì với sẽ là về personality bao dương copy cái này được có tôi cái này kháng a lot of problem happen hay thật ra dương còn handle được có deal với viên được nông tầm rong bài này yeah so em có thể tự nói cứ chỉ làm sao để miền nào nông ngày này và hai nơi cái lại đại dương bị phía xa nhôm trong người miền điệp đó nhưng mà lực là dụ nào chuẩn mà chuẩn uống thì tao bị chấm hiến đại dương ai bảo bé làm bay score con anh phải thêm tiết nhưng ai riêng ở bị model đó chấp còn sau bán ở dấu for self reflection for personality testing hay chỉ mỗi năng writing over time to convince con ấy hay mình cái ta mà chuẩn uống để ai chưa bè riêng ở con ca để ai thưa ai là tập hall robot personality nữa vì ở trâu rồi có chúng ta vì trâu có phần này là xa knowledge bao nhiêu limited nhưng của bạn là con ca để dương interpret rồi có vô làm PV cho đàm chẳng yeah hay thì trong cái đó em có personality vì chỉ hướng để dương cô tại và to kết PV mà đòn hai mà đòn tiếp của chúng lái để can personality rồi có chúng lái để can sầm nuôi thằng on đó vì non pitch và lúa ta dương score làm pitch của anh phần này hay try tạo tâm mình đi đấy it's a test that at the beginning you cannot like mình đi anh vậy tha nhôm iPhone này bị con này ban bẻ một tí but nhôm bị tập bóng just only 2 minutes but then over time you set that as a challenge yeah like the way that nhôm answer the respond the can thật ra nhôm chỉ bị này iPhone này bị con ấy vì test thật ra nhôm score con ấy phần này cho anh chẳng yeah and you practice that reinforcement to see that maybe nhôm change or nhôm the same or what each and every yeah ai ở con chơi này đó ní hay dân chụp niên hay sắp đã có đi dân bắt đầu từ là love series dân per this day đam bay vô mà bây giờ phenomenon called love yeah so bye bye